ចង់ទៅណាបងមានអីត្រូវនិយាយទៅទេអូមនុស្សស្រីដូចគ្នាចឹងដោះស្រាយជាមួយគ្នាទៅបងចង់ខាត់ពេលវេលាច្រើនទេហើយកុំយកអាការខឹងជាឆាងមកពេលនេះធ្វើឲ្យបងខ្វល់អារម្មណ៍ក្នុងការធ្វើការងារពេញមួយថ្ងៃវាមិនត្រឹមតែធ្វើឲ្យបងនេះខាត់ទាំងអារម្មណ៍ទេគឺវាខាត់ទាំងពេលវេលាបានមានដំណងធ្វើអញ្ចឹងឯងគឺបំភាពបំភាពកំខំខ្ញុំបំភាពកិច្ចការរំលងខ្ញុំមិនបានសុំតោកុំឲ្យខ្ញុំចេញអីណាបងណាបងមកឲ្យខ្ញុំចេញបានតែគេជិះមើលកូនបងគឺយ៉ាងណាខ្ញុំមើលថែកូនបងនឹងមើលថែផ្ទះបងបានល្អដែរសុំបងមកណាខ្ញុំមិនអាយមកមើលថែកូនរបស់ខ្ញុំមិនមែនអាយមកមើលថែប្តីខ្ញុំទេហើយក៏ប្រាប់ពីថាកូនស្អាតជាមួយខ្ញុំទៀតអញ្ញុំសុំតអូចុះអញ្ញុំថាបែបណាក៏បានដែរអូចុះដាក់ទោសខ្ញុំបែបណាក៏បានដែរមកណាចុះតែខ្ញុំចេញអីណាមកណាខ្ញុំសុំបងខ្ញុំមកខ្ញុំទៅនិយាយទៅណាទៅណាអញ្ចឹងគឺខ្ញុំខ្ញុំនៅតែបែបហ្នឹងហេភាពយន្តភាគរឿងតួសម្ដែងមានតែនៅលើ app Sastra Film តែមួយគត់ Sastra Film Sastra Film ដោនឡូត app Sastra Film និងធ្វើការភ្ជាប់គម្រោងឥឡូវនេះដើម្បីទស្សនាភាពយន្តខ្មែរដ៏មានគុណភាពរបស់ Sastra Film